អ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់នៅថ្ងៃច័ន្ទទី22ខែមករាឆ្នាំ2018នេះខ្ញុំស្រីលក្ខិណានឹងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ដើមអ្នកស្រីស៊ូបច្ចិន្ដាសូមជូនដើមរឿងនៃព័ត៌មានសំខាន់នៅព្រឹកនេះលោកម៉ាទីសថាប្រទេសទូគីបានព្រមានសហរដ្ឋអាមេរិកមុននឹងបើកការវាយប្រហារតាមអាកាសក្នុងប្រទេសសេរីក្បួនតវ៉ារបស់ស្ត្រីបន្តទៅដល់ទីក្រុង Las Vegas និងទីក្រុងនានានៅក្នុងទ្វីបអឺរ៉ុបលោក Mike Pence ជួបប្រជុំជាមួយស្ដេច Abdullah របស់ប្រទេស Jordani នៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅនេះយើងមានសេចក្តីរាយការណ៍អំពីក្រុមគ្រួសារនិងអង្គការការពារអ្នកកសែតអំពាវនាវរកយុត្តិធម៌និងឲ្យដោះលែងអ្នកកសែតជាប់ពន្ធនាគាររបាយការណ៍ធនាគារពិភពលោកបានឲ្យដឹងថាគ្រោះថ្នាក់ចរាចរណ៍រារាំងដល់កំណើនសេដ្ឋកិច្ចរបស់ប្រទេសកំពុងអភិវឌ្ឍនិងសេចក្តីរាយការណ៍មួយទៀតអំពីការមិនទុកចិត្តនៅតែបន្តពីវិបត្តិសារជាតិពុលក្នុងទឹកប្រើប្រាស់កើតឡើងតាំងពី2ឆ្នាំមុននៅក្នុងទីក្រុង Flint រដ្ឋ Michigan លោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយអ្នកស្រីស៊ូបច្ចិន្ដាចាសសូមអញ្ជើញអ្នកស្រីបច្ចិន្ដាអរគុណលក្ខណាលោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington លោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកជីម៉ាទីសបានថ្លែងថាប្រទេសទូគីបានព្រមានដល់សហរដ្ឋអាមេរិកមុននឹងខ្លួនបើកការវាយប្រហារតាមអាកាសទៅលើកងជើងវិបុលខឺតដែលស្ថិតនៅភាគខាងជើងប្រទេសសេរីដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកលោកម៉ាទីសបានប្រាប់ក្រុមអ្នកសារព័ត៌មានកាលពីថ្ងៃអាទិត្យនៅលើយន្តហោះទៅកាន់តំបន់អាស៊ីអាគ្នេយ៍ថាប្រទេសទូគីបានព្រមានដល់ពួកយើងមុននឹងពួកគេវាយប្រហារតាមអាកាសនេះប្រទេសទូគីកាលពីថ្ងៃសៅរ៍បានទម្លាក់គ្រាប់បែកនៅក្នុងទីក្រុងអាហ្វ្រិនដែលគ្រប់គ្រងដោយកងជីវពលខឺតនិងនៅតាមបណ្ដោយព្រំដែនភាគខាងជើងប្រទេសសេរីជាប់នឹងទូគីក្នុងគោលបំណងបណ្ដេញក្រុម YPG ចេញពីតំបន់នោះលោកម៉ាទីសថ្លែងថាមន្ត្រីយោធាជាន់ខ្ពស់របស់សហរដ្ឋអាមេរិកបាននិយាយតាមទូរស័ព្ទជាមួយមន្ត្រីយោធាជាន់ខ្ពស់របស់ទូគីប៉ុន្តែលោកមិនបាននិយាយថាតើមន្ត្រីអាមេរិកបានព្រមានដល់ភាគីទូគីប្រឆាំងនឹងការវាយប្រហារតាមអាកាសនេះឬយ៉ាងណាទេលោកម៉ាទីសបានថ្លែងបន្តថាយើងកំពុងតែធ្វើការយ៉ាងសស្រាក់សស្រាមលើរឿងនេះមន្ត្រីយោធាជាន់ខ្ពស់របស់យើងកំពុងតែតាមដានយ៉ាងដិតដល់ហើយយើងនឹងដោះស្រាយបញ្ហានេះក្រុម YPG គឺជាដៃគូសម្ដងសំខាន់របស់សហរដ្ឋអាមេរិកនៅក្នុងសង្គ្រាមប្រឆាំងនឹងរដ្ឋអ៊ីស្លាមប៉ុន្តែប្រទេសទូគីចាត់ទុកក្រុម YPG ថាជាក្រុមភេរវកម្មនិងថាក្រុមនេះគឺជាក្រុមបំបែកខ្លួនខើតដែលមានមូលដ្ឋាននៅក្នុងព្រំដែនរបស់ខ្លួននៅប្រហែលម៉ោងមុននេះក្បួនដារតវ៉ារបស់ស្ត្រីរាប់ពាន់នាក់បានធ្វើឡើងនៅក្នុងទីក្រុងឡុងប៉ារីសស៊ីដនីនិងទីក្រុងផ្សេងៗទៀតនៅក្នុងទ្វីបអឺរ៉ុបនិងប្រទេសអូស្ត្រាលីដែលមានបំណងគាំទ្រនិងសាមគ្គីជាមួយនឹងការដើរក្បួនរបស់ក្រុមស្ត្រីនៅក្នុងសហរដ្ឋអាមេរិកពួកគេជាច្រើនតវ៉ាប្រឆាំងនឹងរដ្ឋបាលរបស់លោកប្រធានាធិបតីដូណាល់ត្រាំក្បួនដារតវ៉ារបស់ស្ត្រីក្នុងឆ្នាំ2018នេះបានធ្វើឡើងនៅចំថ្ងៃគម្រប់ខួបមួយឆ្នាំនៃការស្បត់ចូលកាន់តំណែងជាប្រធានាធិបតីរបស់លោកត្រាំបាតុករជាច្រើនបានកាន់បដានិងស្លៀកពាក់រិះគន់ក្នុងនៃរិះគន់ដល់លោកត្រាំមានដូចជាស្លៀកសម្លៀកបំពាក់និងពាក់មួកពណ៌ផ្កាឈូកជាដើមក្នុងនៃរិះគន់ទៅលើប្រវត្តិមិនល្អរបស់លោកត្រាំមុននឹងលោកធ្វើជាប្រធានាធិបតីលោកត្រាំត្រូវបានគេរិះគន់ថាបានបៀតបៀនផ្លូវភេទទៅលើស្ត្រីយ៉ាងហោចណាស់ចំនួន19នាក់ប៉ុន្តែសេតវិមានបានច្រានចោលការចោទប្រកាន់ទាំងនោះការដើរក្បួនតវ៉ានេះមិនមែនដើម្បីទាមទារតែសិទ្ធិស្មើគ្នារបស់ស្ត្រីប៉ុណ្ណោះទេក៏ប៉ុន្តែពួកអ្នកតវ៉ាបានទាមទារឲ្យមានដំណោះស្រាយលើបញ្ហាផ្សេងៗជាច្រើនទៀតមានអ្នកតវ៉ាច្រើនជាង120,000នាក់បានចេញតវ៉ាកាលពីថ្ងៃសៅរ៍នៅក្នុងតំបន់ Manhattan ខណៈមានការតវ៉ារាប់សែននាក់ផ្សេងទៀតបានដើរក្បួននៅក្នុងទីក្រុងផ្សេងៗនៅទូទាំងសហរដ្ឋអាមេរិកទាមទារឲ្យមានសិទ្ធិស្មើគ្នានៅក្នុងការទទួលបានប្រាក់កម្រៃនិងសិទ្ធិស្មើគ្នាក្នុងការទទួលបានសេវាថែទាំសុខភាពលុបបំបាត់ការបៀតបៀនផ្លូវភេទនិងលើកទឹកចិត្តដល់ស្ត្រីឲ្យធ្វើជាអ្នកដឹកនាំនៅក្នុងជំនួបរវាងស្ដេចអាប់ដុលឡាសរបស់ Jordani ជាមួយនឹងលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence ស្ដេចអាប់ដុលឡាសបានបង្ហាញពីក្តីបារម្ភអំពីការសម្រេចចិត្តរបស់រដ្ឋាភិបាលក្រុង Washington ក្នុងការទទួលស្គាល់ទីក្រុង Jerusalem ថាជារដ្ឋធានីរបស់ប្រទេសអ៊ីស្រាអែលនៅក្នុងអំឡុងពេល
ការឈប់សម្ចតទី2របស់លោកអនុប្រធានាធិបតីផិននៅក្នុងតំបន់មជ្ឈមបូព៌ាលោកផិនបានមានប្រសាសន៍ថាប្រទេសទាំងពីរបានយល់ព្រមក្នុងការស្វែងរកដំណោះស្រាយទៅលើភាពចម្រូងចម្រាសនៃការប្រកាសទទួលស្គាល់ទីក្រុងយេរូសាឡឹមថាជារដ្ឋធានីរបស់ប្រទេសអ៊ីស្រាអែលកាលពីខែមុនបន្ទាប់ពីកិច្ចប្រជុំបានបញ្ចប់លោកអនុប្រធានាធិបតីផិនបានប្រាប់ក្រុមអ្នកសារព័ត៌មានថាជាទូទៅយើងមិនមែនសុទ្ធតែមានគំនិតដូចគ្នានោះទេយើងមានគំនិតផ្សេងផ្សេងរៀងរៀងខ្លួនពាក់ព័ន្ធនឹងការទទួលស្គាល់ទីក្រុងយេរូសាឡឹមនេះយើងមានកិច្ចភាគីទាំងពីរបានព្រមព្រៀងគ្នាថាភាគីទាំងអស់ចាំបាច់ត្រូវអង្គុយនៅតុចរចាហើយខ្ញុំសង្ឃឹមថាស្ដេចអាប់ដុលឡាសនឹងយល់ពីអ្វីដែលជាសេចក្តីប្រាថ្នារបស់យើងក្នុងការចាប់ផ្ដើមដំណើរការសន្តិភាពឡើងវិញស្ដេចអាប់ដុលឡាសមានព្រះបន្ទូលទៅកាន់លោកអនុប្រធានាធិបតីផិនថាដំណោះស្រាយតែមួយគត់សម្រាប់ជម្លោះអ៊ីស្រាអែលនិងប៉ាឡេស្ទីនគឺជាដំណោះស្រាយនៃការយល់ព្រមពីប្រទេសទាំងពីរគឺថាទីក្រុងយេរូសាឡឹមខាងកើតត្រូវក្លាយជារដ្ឋធានីរបស់ប្រទេសប៉ាឡេស្ទីនមុននឹងឈប់សម្ជាប់ក្នុងប្រទេសយ៉រដានីលោកផិនបានធ្វើទស្សនកិច្ចនៅក្នុងទីក្រុងកែជាទីកន្លែងដែលលោកបានប្រកាសសន្យាពីការបន្តគាំទ្ររបស់សហរដ្ឋអាមេរិកដល់ទីក្រុងកែក្នុងការប្រយុទ្ធប្រឆាំងនឹងក្រុមភេរវកម្មលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកជីម៉ាទីសកំពុងធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសឥណ្ឌូនេស៊ីនិងប្រទេសវៀតណាមដែលជាភាគីប្រទេសទាមទារដែនអធិបតេយ្យភាពក្នុងសមុទ្រចិនខាងត្បូងដំណើរទស្សនកិច្ចធ្វើឡើងនៅស្របពេលដែលទីបញ្ជាការប៉ុងដាហ្គុនកំពុងធ្វើការផ្តោតទៅលើការកំណត់អធិភាពរបស់ខ្លួនដែលជាអ្វីដែលលោកដែលខ្លួនហៅថាជាការប្រកួតប្រជែងខាងអំណាចជាមួយចិននិងរុស្ស៊ីលោករដ្ឋមន្ត្រីការពារប្រទេសជីម៉ាទីសកាលពីថ្ងៃសុក្របានបញ្ចេញយុទ្ធសាស្ត្រដ៏ធំមួយនៅក្នុងការផ្លាស់ប្តូរការងារអធិភាពនានានៅក្នុងក្រសួងការពារប្រទេសសហរដ្ឋអាមេរិកលោកជីម៉ាទីសបានថ្លែងយ៉ាងដូចនេះថាយើងនឹងបន្តយុទ្ធនាការរបស់យើងប្រឆាំងនឹងក្រុមភេរវកម្មដែលយើងបានធ្វើរហូតមកដល់សប្តាហ៍នេះប៉ុន្តែការយកព្រៀបខាងអំណាចរបស់យើងដែលមិនមែនជាការងារប្រឆាំងភេរវកម្មនោះឥឡូវនេះក្លាយទៅជាការងារអធិភាពសម្រាប់សន្តិសុខជាតិយុទ្ធសាស្ត្រថ្មីរបស់ក្រសួងការពារជាតិដែលបានដាក់ចេញនេះដោយសារតែមានការកើនឡើងការគំរាមកំហែងដែលបានធ្វើឡើងដោយប្រទេសចិននិងប្រទេសរុស្ស៊ីក្រុមគ្រួសាររបស់អ្នកកសែតខ្មែរនិងគណៈកម្មការការពារអ្នកកសែតក្រៅប្រទេសបានអំពាវនាវឲ្យមានការដោះលែងអតីតអ្នកយកព័ត៌មានអាស៊ីសេរី2រូបដែលកំពុងជាប់ពន្ធនាគារនិងបានទទូចឲ្យអាជ្ញាធរបញ្ឈប់ការយាយីនិងការបំផិតបំភ័យតាមផ្លូវច្បាប់ទៅលើក្រុមអ្នកសារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយតទៅទៀតលោកសៃមូនីនៃ VOA រាយការណ៍ពីរដ្ឋធានី Washington ដូចតទៅអ្នកស្រីវ៉ាន់ចន្ទាភរិយារបស់លោកយើងសុធិរិនដែលជាអតីតអ្នកយកព័ត៌មានម្នាក់របស់វិទ្យុអាស៊ីសេរីបានថ្លែងប្រាប់ VOA ក្នុងបទសម្ភាសន៍មួយកាលពីពេលថ្មីៗនេះថាការចាប់ខ្លួននិងចោទប្រកាន់ប្តីរបស់អ្នកស្រីពីបទចារកម្មនោះគឺជារឿងអយុត្តិធម៌សម្រាប់ស្វាមីនិងក្រុមគ្រួសាររបស់អ្នកស្រីអ្នកស្រីចន្ទាដែលមានកូន2នាក់ក្នុងបន្ទុកនោះក៏បានអំពាវនាវឲ្យអាជ្ញាធរដោះលែងប្តីរបស់អ្នកស្រីឲ្យមានសេរីភាពឡើងវិញសូមចំណងពតុលាការនឹងថាជួយឲ្យគាត់នឹងរយុត្តិធម៌ឲ្យយុត្តិធម៌ទេគំអត់មានកំហុសទេហើយចិត្តតែទុកគាត់អញ្ចឹងដូចថាអយុត្តិធម៌សម្រាប់គាត់លោកយើងសុធិរិនហើយយើងសុជាមេតានិងអតីតអ្នកយកព័ត៌មានឲ្យអាស៊ីសេរីម្នាក់ទៀតគឺលោកអ៊ុនឈិនត្រូវបានអាជ្ញាធរចាប់ខ្លួននិងចោទប្រកាន់កាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2017ពីបទប្រកុលឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលអាចធ្វើឲ្យអន្តរាយដល់ការការពារជាតិតាមមាត្រា445នៃក្រមព្រហ្មទណ្ឌកម្ពុជាប្រសិនបើត្រូវបានរកឃើញថាមានទោសមែននោះអ្នកទាំងពីរនេះអាចត្រូវជាប់ពន្ធនាគារពី7ដល់15ឆ្នាំការចាប់ខ្លួនអតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំងពីរនាក់នេះធ្វើឡើងក្រោយពីមានយុទ្ធនាការបង្ក្រាបយ៉ាងទូលំទូលាយរបស់រដ្ឋាភិបាលទៅលើក្រុមប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយចំនួនដែលមិនចំណុះរដ្ឋាភិបាលអាញាធរបានចោទពួកគេទាំងពីរនាក់ថាបានលួចលាក់ផ្ដល់ព័ត៌មានដល់វិទ្យុអាស៊ីសេរីក្រោយពីវិទ្យុនេះបានប្រកាសបិទការិយាល័យព័ត៌មានរបស់ខ្លួនប្រចាំនៅរាជធានីភ្នំពេញកាលពីខែកញ្ញាឆ្នាំមុនដោយសារតែការគៀបសង្កត់ខាងផ្លូវច្បាប់ពីរដ្ឋាភិបាលកម្ពុជាប៉ុន្តែអ្នកស្រីវ៉ាន់ចន្ទាថ្លែងថាស្វាមីរបស់អ្នកស្រីបានលាឈប់ធ្វើការឲ្យអាស៊ីសេរីជាផ្លូវការទៅហើយប៉ុន្តែប្តីរបស់អ្នកស្រីបានជាត្រូវបានចាប់ខ្លួនដែរនៅពេលដែលលោកគ្រាន់តែទៅជួយយកអាសាអតីតសហការីរបស់ខ្លួនក្រោយពីលោកទទួលដំណឹងអំពីការចាប់ខ្លួនលោកអ៊ុនឈិននៅក្នុងស្ទូឌីយោមួយកន្លែងក្នុងទីក្រុងភ្នំពេញនោះគេថាមិនលឺអត់មានកំហុសអីគុំទុកអញ្ចឹងអីអញ្ចឹងគេថាគួរតែដោះលែងគាត់ទៅទុកគាត់អញ្ចឹងវាដូចថាពិបាកដែររាល់ថ្ងៃខ្ញុំដោយអ្នកស្រីវ៉ាន់ចន្ទាដែរអ្នកស្រីខេងស៊ីណាភរិយារបស់លោកអ៊ុនឈិនក៏បានថ្លែងប្រាប់ VOA នៅក្នុងបទសម្ភាសន៍ដែរថា
អ្នកស្រីក៏ចង់ឲ្យតុលាការផ្ដល់យុត្តិធម៌ដល់ប្តីរបស់អ្នកស្រីដែរដោយអ្នកស្រីអះអាងថាស្វាមីរបស់អ្នកស្រីមិនបានប្រព្រឹត្តទង្វើដោយការចោទប្រកាន់នោះទេអ្នកស្រីស៊ីណាអះអាងថាស្ទូឌីយោដែលប្តីរបស់អ្នកស្រីដំឡើងនោះគឺដើម្បីប្រកបរបររកស៊ីបង្កើតភ្លេងឬវីដេអូខារ៉ាអូខេធម្មតាដើម្បីចិញ្ចឹមគ្រួសារតែប៉ុណ្ណោះគឺមិនមែនដើម្បីផ្ដល់ព័ត៌មានទៅរដ្ឋបរទេសណានោះទេដោយសារប្តីរបស់អ្នកស្រីបានជួបធ្វើការឲ្យអាស៊ីសេរីទៅហើយក្រោយពីការិយាល័យរបស់វិទ្យុនេះបានបិទមកនោះអង្គទីគាត់ជាប់ឃុំឃាំងមកជីវភាពគ្រួសារយ៉ាប់ពួកអីគាត់ការគាត់នៅខាងក្រៅគាត់ជាមេគ្រួសារទេគាត់អូសម្រាប់គ្រប់គ្រងគ្រួសារចឹងទៅដល់ឥឡូវគាត់ជាប់ឃុំឃាំងទៅជីវភាពគ្រួសារយ៉ាប់ហ្នឹងសូមឲ្យតុលាការដោះលែងគ្រួសារខ្ញុំចេញមកក្រៅវិញផងចាបច្ចុប្បន្នសំណុំរឿងរបស់អតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំងពីរអ្នកនេះកំពុងស្ថិតនៅក្នុងដៃតុលាការកំពូលក្រោយពីមានបណ្ដឹងសុំនៅក្រៅឃុំចំនួន2លើករបស់ជនជាប់ចោទប្រឆាំងនឹងការចោទប្រកាន់មកលើពួកគេត្រូវបានច្រានចោលដោយសាលាដំបងនិងសាលាឧទ្ធររួចមកលោកកៅវណ្ណីមេធាវីការពារក្តីឲ្យអតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំងពីរអ្នកនេះបានថ្លែងប្រាប់ VOA នៅក្នុងបទសម្ភាសន៍ដែរថាទាំងអង្គហេតុទាំងអង្គច្បាប់ដែលត្រូវបានលើកយកមកសំអាងដើម្បីឃុំខ្លួនកូនក្តីរបស់លោកបណ្ដោះអាសន្ននេះគឺមិនបានផ្អែកលើភស្តុតាងសមហេតុសមផលទៅនឹងបទចោទទាល់តែសោះបលមរិទ្ធដឹកអន្តរាយដល់ប្រជាជាតិហើយតាមដល់ពេលនេះតើអន្តរាយប៉ុណ្ណាហើយដល់ប្រជាជាតិដែលកើតឡើងនៅសារអំពើរបស់ប្រជាពលរដ្ឋហ្នឹងជាប៉ុណ្ណាហើយដល់ពេលហ្នឹងបាទក្រៅពីអតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំងពីរអ្នកនេះអតីតអ្នកកាសែត The Cambodia Daily យ៉ាងតិច2អ្នកទៀតក៏កំពុងជាប់ចោទក្នុងរឿងក្តីមួយផ្សេងទៀតដែរយ៉ាងហោចណាស់ម្នាក់ក្នុងចំណោមពួកគេបានរត់គេចខ្លួនចេញក្រៅប្រទេសដោយសារតែការព្រួយបារម្ភអំពីសុវត្ថិភាពផ្ទាល់ខ្លួនកាសែត The Cambodia Daily ក៏ត្រូវបង្ខំចិត្តបិទទ្វារឡើងដំណើរការតទៅទៀតដែរចាប់តាំងពីខែកញ្ញាឆ្នាំមុនមកនោះដោយសារតែរងសម្ពាធឲ្យបង់ពន្ធជាទឹកប្រាក់ចំនួនជាង6លានដុល្លារដែលរដ្ឋាភិបាលកម្ពុជាអះអាងថាកាសែតនេះមិនបានបង់ពន្ធជូនរដ្ឋនោះស្ថានីយ៍វិទ្យុឯករាជ្យក្នុងស្រុកមួយចំនួនត្រូវបានរដ្ឋាភិបាលបានបង្គាប់មិនឲ្យផ្សាយបន្តកម្មវិធីព័ត៌មានរបស់វិទ្យុអាស៊ីសេរីនិង VOA ផងដែរលោក Sean Crispin តំណាងប្រចាំតំបន់អាស៊ីអាគ្នេយ៍នៃគណៈកម្មការការពារអ្នកកាសែតឬ Committee to Protect Journalists បានប្រាប់ VOA តាមសារអេឡិចត្រូនិកឬ email ថាការរឹតបន្តឹងរបស់រដ្ឋាភិបាលទៅលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនេះបានបង្ហាញឲ្យឃើញយ៉ាងច្បាស់ពីគ្រោះថ្នាក់ចំពោះសេរីភាពសារព័ត៌មានបច្ចុប្បន្ននេះលោកបន្តថាតាមរយៈការបិទមាត់សម្លេងឯករាជ្យតែបន្តិចបន្តួចក្នុងប្រទេសនេះរបបដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានបំរើពលរដ្ឋរបស់ខ្លួនទេហើយថាវាជាទង្វើមិនល្អសោះសម្រាប់សិទ្ធិទទួលបានព័ត៌មានរបស់ពួកគេនោះលោកបានសរសេរដោយមានការបកប្រែយ៉ាងដូចនេះថាយើងសូមអំពាវនាវឲ្យមានការដោះលែងអ្នកកសែតដែលកំពុងជាប់ពន្ធនាគារទាំងអស់និងឲ្យបញ្ឈប់ការបំផិតបំភ័យនិងការធ្វើទុកបុកម្នេញតាមផ្លូវច្បាប់ទៅលើអ្នកសារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយតទៅទៀតសេរីភាពសារព័ត៌មានក្នុងប្រទេសកម្ពុជាបានបន្តធ្លាក់ចុះថែមទៀតក្នុងឆ្នាំ2017ដោយត្រូវបានចាត់ចូលទៅក្នុងក្រុមនៃប្រទេសដែលមានសេរីភាពតិចតួចជាងគេបង្អស់មួយក្នុងពិភពលោកនេះបើយោងតាមរបាយការណ៍របស់អង្គការ Freedom House លោក Michael Abramovitz ប្រធានអង្គការ Freedom House បានមានប្រសាសន៍នៅក្នុងបទសម្ភាសន៍មួយជាមួយ VOA ដែរថាអ្នកសារព័ត៌មានមិនគួរត្រូវបានចោទប្រកាន់ឬត្រូវជាប់ពន្ធនាគារដោយសារតែការរាយការណ៍ព័ត៌មានរបស់ពួកគេនោះទេលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាថ្លែងប្រាប់ VOA ដែរថាតុលាការកំពុងដំណើរការតាមនីតិវិធីចំពោះករណីអ្នកសារព័ត៌មានទាំងខ្មែរនិងបរទេសដែលកំពុងឃុំខ្លួនបណ្ដោះអាសន្ននិងរងការចោទប្រកាន់ពីបទផ្សេងទៀតដូច្នេះលោកថ្លែងថាទាំងក្រុមគ្រួសារនិងអង្គការនានាគួរទុកភារៈនេះដល់តុលាការជាអ្នកសម្រេចលោកថ្លែងបន្តថាប្រសិនបើអ្នកសារព័ត៌មានទាំងនោះមិនត្រូវបានរកឃើញថាមានកំហុសទេនោះពួកគេនឹងត្រូវតុលាការលើកលែងការចោទប្រកាន់និងដោះលែងឲ្យមានសេរីភាពវិញជាមិនខានប៉ុននឹងលោកពីរអ្នកនោះខ្ញុំក៏ដឹងតម្រុយតម្រុយខ្លះដែរមិននេះទេកំពុងទុកឲ្យនីតិវិធីតុលាការកំពុងតែធ្វើតែទោះជាយ៉ាងនេះក្តីលោកសង្សានករណាមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់និងជាអ្នកនាំពាក្យអង្គការអាតហុកបានថ្លែងប្រាប់ VOA ថាប្រសិនបើកម្ពុជានៅតែបន្តរឹតបន្តឹងសេរីភាពសារព័ត៌មាននេះនោះវានឹងប៉ះពាល់ដល់កិត្តិសព្ទរបស់ប្រទេសកម្ពុជាថែមទៀតទាំងនៅក្នុងមជ្ឈដ្ឋានជាតិនិងអន្តរជាតិវាប៉ះពាល់ចំពោះមុខមាត់ដល់កម្ពុជាដែរពីព្រោះថាកម្ពុជាជាប្រទេសដែលប្រកាន់របបលទ្ធិប្រជាធិបតេយ្យដូច្នេះហើយត្រូវតែបើកឲ្យមានភាពទូលំទូលាយនៅសេរីភាពសារព័ត៌មាននេះឲ្យស្របទៅតាមសង្គមលទ្ធិប្រជាធិបតេយ្យហ្នឹងបាទលោកថ្លែងបន្តថាសង្គមដែលរីកចម្រើនគឺมันអាចខ្វះធាតផ្សំមួយដែលសំខាន់នោះទេនោះគឺអ្នកសារព័ត៌មានវិជ្ជាជីវៈដែលមានសេរីភាពរួចផុតពីការធ្វើទុកបុកម្នេញនានា
ដើម្បីឲ្យពួកគេអាចផ្សព្វផ្សាយព័ត៌មានពិតឥតលំអៀងនិងឥតភ័យខ្លាចដល់រដ្ឋាភិបាលនិងប្រជាពលរដ្ឋរបស់ខ្លួនបានរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំសាយមុននេះ VOA គ្រោះថ្នាក់ចរាចរណ៍ដែលបង្កគ្រោះថ្នាក់ដល់ជីវិតបានកើតឡើងច្រើនជាងសោកនាដកម្មនានាទៅទៀតគ្រោះថ្នាក់ចរាចរណ៍បានប៉ះពាល់ដល់កំណើនសេដ្ឋកិច្ចនៅក្នុងប្រទេសកំពុងអភិវឌ្ឍនេះបើយោងតាមរបាយការណ៍ថ្មីមួយរបស់ធនាគារពិភពលោកលោក Steve Baragona រាយការណ៍រឿងនេះពីរដ្ឋធានី Washington ហើយអ្នកនាងលឹមកិច្ចហៀងជួនសេចក្តីប្រាយសម្រួលដូចតទៅរបាយការណ៍ថ្មីមួយរបស់ធនាគារពិភពលោកគឺជារបាយការណ៍ទី1ក្នុងចំណោមរបាយការណ៍ផ្សេងទៀតដែលបង្ហាញថាការវិនិយោគទៅលើសុវត្ថិភាពនៅលើដងផ្លូវនៅតាមបណ្ដាប្រទេសដែលក្រីក្រនឹងអាចធ្វើឲ្យប្រាក់ចំណូលជាតិកើនឡើង 90% នៃគ្រោះថ្នាក់ចរាចរណ៍ពិភពលោកដែលបណ្ដាលឲ្យមនុស្សមួយកណ្ដក់សញ្ញា25លាននាក់បាត់បង់ជីវិតក្នុងមួយឆ្នាំកើតឡើងនៅប្រទេសកំពុងអភិវឌ្ឍអង្គការសុខភាពពិភពលោកដែលហៅកាត់ថា WHO ថ្លែងថាគ្រោះថ្នាក់ចរាចរណ៍គឺជាមូលហេតុចម្បងនៃការស្លាប់របស់មនុស្សដែលមានវ័យរវាង15ដល់29ឆ្នាំជុំវិញពិភពលោកនេះរួមបញ្ចូលទាំងគ្រោះថ្នាក់ដែលសម្លាប់អ្នកថ្មើរជើងអ្នកជិះកង់និងអ្នកជិះម៉ូតូផងដែរប៉ុន្តែបញ្ហានេះមិនបានទទួលការចាប់អារម្មណ៍ខ្លាំងពីអាជ្ញាធរនោះទេនេះបើយោងតាមលោក Dipen Boss អ្នកជំនាញផ្នែកគមនាគមន៍របស់ធនាគារពិភពលោកលោកថ្លែងថាប្រទេសក្រីក្រមិនសូវមានឆន្ទៈនយោបាយក្នុងការធ្វើសកម្មភាពដើម្បីកាត់បន្ថយការស្លាប់និងរបួសដោយសារគ្រោះថ្នាក់ចរាចរណ៍នោះទេលោក Boss បានធ្វើការស្រាវជ្រាវរួមគ្នាមួយដោយផ្ដោតលើប្រទេស5គឺប្រទេសចិនឥណ្ឌាថៃហ្វីលីពីននិងតង់សានីអ្នកស្រាវជ្រាវបានប្រើគំរូសេដ្ឋកិច្ចដើម្បីប៉ាន់ស្មានពីសេដ្ឋកិច្ចរបស់ប្រទេសទាំងនោះដែលអាចទទួលបានបើសិនជាកាត់បន្ថយការស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍បានពាក់កណ្ដាលក្នុងរយៈពេល24ឆ្នាំលោកថ្លែងថាលទ្ធផលនៃការសិក្សាស្រាវជ្រាវនេះគឺគួរឲ្យភ្ញាក់ផ្អើលប្រទេសថៃអាចមានកំណើន 22% នៃប្រាក់ចំណូលជាតិប្រទេសដែលមានអត្រាខ្ពស់ទាំងកំណើនសេដ្ឋកិច្ចនិងគ្រោះថ្នាក់ចរាចរណ៍នឹងទទួលបានកំណើនច្រើនជាងគេពីការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ប្រទេសតង់សានីអាចមានកំណើន 7% នៃប្រាក់ចំណូលជាតិហើយប្រទេស3ទៀតអាចមានកំណើនរវាង 7% និង 22%លោក Boss បន្ថែមថាកំណើនសេដ្ឋកិច្ចបែបនេះគឺអ្វីដែលมันមានរដ្ឋាភិបាលណាมันអើពើបានទេរបាយការណ៍នេះផ្ដល់សារៈសំខាន់ផ្នែកសេដ្ឋកិច្ចដែលជាមូលហេតុមួយក្នុងការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍របាយការណ៍បានឲ្យដឹងថាការដាក់កំហិតទៅលើល្បឿនយានយន្តច្បាប់មួកការពារនិងខ្សែក្រវ៉ាត់និងការកាត់បន្ថយអ្នកបើកបរស្រវឹងគឺជាកត្តាងាយស្រួលបំផុតដែលអាចកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍របាយការណ៍ផ្សេងមួយទៀតដែលស្រាវជ្រាវរួមគ្នារវាងធនាគារពិភពលោកនិងវិទ្យាស្ថានធនធានពិភពលោកបានឲ្យដឹងថាប៉ុន្តែអ្នកបើកបរទទួលខុសត្រូវតែផ្នែកខ្លះចំពោះគ្រោះថ្នាក់ចរាចរណ៍តែប៉ុណ្ណោះអ្នករៀបចំទីក្រុងនិងមន្ត្រីរដ្ឋាភិបាលក៏ត្រូវទទួលខុសត្រូវចំពោះរឿងនេះដោយកសាងប្រព័ន្ធគមនាគមន៍ឲ្យមានសុវត្ថិភាពអ្នកនាងអាណាប្រេសាភីនអ្នកស្រាវជ្រាវរួមគ្នានៅវិទ្យាស្ថានធនធានពិភពលោកបាននិយាយថាបើសិនជាប្រព័ន្ធគមនាគមន៍มันមានសុវត្ថិភាពទេបើសិនមនុស្សมันមានឱកាសក្នុងការឆ្លងផ្លូវដែលមានសុវត្ថិភាពឬมันមានឱកាសក្នុងការបើកបរយានយន្តដែលមានសុវត្ថិភាពនោះកំហុសទាំងនេះអាចបណ្ដាលឲ្យមនុស្សស្លាប់ហើយมันគួរមានកំហុសទាំងនេះនោះទេអ្នកនាងបន្តថាឧទាហរណ៍ទីក្រុងជាច្រើនបានប្រើប្រាស់ការណែនាំរបស់គម្រោងមហាវិថីទៅលើផ្លូវទីក្រុងរបស់ពួកគេមហាវិថីដែលទូលាយនិងមានចំណាយផ្លូវច្រើនគឺសម្រាប់ចរាចរណ៍ច្រើននិងល្បឿនលឿនប៉ុន្តែมันមិនសម្រាប់អ្នកជិះកង់និងអ្នកថ្មើរជើងនោះទេអ្នកនាងបន្ថែមទៀតថាមនុស្សចូលចិត្តប្រថុយគ្រោះថ្នាក់ដើម្បីឆ្លងថ្នល់តែនេះជាការទទួលខុសត្រូវផ្ទាល់ខ្លួនរបស់បុគ្គលឬក៏ជាការទទួលខុសត្រូវរួមគ្នារវាងរដ្ឋាភិបាលអ្នករៀបចំទីក្រុងនិងពលរដ្ឋដែលប្រាស្រ័យផ្លូវរបាយការណ៍នោះបានផ្ដល់ការណែនាំសម្រាប់សុវត្ថិភាពទៅក្នុងការរចនាផ្លូវមធ្យោបាយធ្វើដំណើរសាធារណៈការដើរនិងការជិះកង់កាត់បន្ថយចំនួនរថយន្តនៅលើផ្លូវនឹងកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ការដាក់ឲ្យមានចិញ្ចើមថ្នល់ពូនថ្នល់ដើម្បីបន្ថយល្បឿននិងចំណាយផ្លូវសម្រាប់អ្នកជិះកង់ជួយឲ្យអ្នកដំណើរមានសុវត្ថិភាពជាងមុននៅផ្លូវជនបទរបាំងបែងចែកផ្លូវក៏អាចកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ផងដែរអ្នកនាងប្រេសាភីនក៏សម្គាល់ថាប្រទេសកំពុងអភិវឌ្ឍជាច្រើនកំពុងរៀបគម្រោងហេដ្ឋារចនាសម្ព័ន្ធសំខាន់សំខាន់អ្នកនាងថ្លែងថានេះជាឱកាសមួយដើម្បីបញ្ចូលវិធានការការពារសុវត្ថិភាពចូលទៅក្នុងគម្រោងរបស់ពួកគេការធ្វើនៅពេលនេះនឹងត្រូវចំណាយប្រាក់តិចជាងនៅពេលក្រោយនៅពេលផ្លូវទាំងនេះសាងសង់រួចរាល់ផ្លូវថ្នល់ទាំងនេះនឹងត្រូវដាក់ប្រើរាប់ទសវត្សរ៍ឯណោះអ្នកនាងបន្ថែមថាបើសិនគេមិនបញ្ចូលវិធានការការពារសុវត្ថិភាពនៅពេលនេះទេ
គេនឹងមានហេដ្ឋារចនាសម្ព័ន្ធដែលគ្រោះថ្នាក់ក្នុងរយៈពេលវែងពីរដ្ឋធានី Washington ខ្ញុំលឹមកិច្ចហៀង VOA ឆ្នាំក្រោយការប្រកាសអាសន្នកើតមានឡើងនៅក្នុងទីក្រុង Flint រដ្ឋ Michigan ដោយសារតែទឹកប្រើប្រាស់មានជាតិសំណពលរដ្ឋត្រូវបានធានាថាបច្ចុប្បន្នទឹកប្រើប្រាស់របស់ពួកគេមានសុវត្ថិភាពវិញហើយប៉ុន្តែពលរដ្ឋនៅតែមានការប្រុងប្រយ័ត្នបើទោះជាការធានាទាំងនោះបានមកពីក្រសួងគុណភាពបរិស្ថានរបស់រដ្ឋ Michigan ក៏ដោយក្តីអ្នកនាង Anu Avetisha នៃ VOA បានធ្វើទស្សនកិច្ចទៅទីក្រុង Flint ហើយបាននិយាយទៅកាន់ពលរដ្ឋដែលប្រឈមនឹងបញ្ហាទឹកស្អាតជារៀងរាល់ថ្ងៃអ្នកនាងលឹមកិច្ចហៀងជួនសេចក្តីប្រែសម្រួលដូចតទៅរាល់ពេលខ្ញុំមុជទឹកខ្ញុំប្រញាប់ណាស់មុខកូម៉ាស៊ីនសៀស្មីតដែលមានស្នាមដោយសារជាតិសំណល់ក្នុងទឹកប្រើប្រាស់បានក្លាយទៅជារូបផ្សព្វផ្សាយអំពីវិបត្តិសារជាតិពុលក្នុងទឹកនៅទីក្រុងភ្លីននៅលើទំព័រមុខរបស់ថាម៉ាកាស៊ីនឆ្នាំ2016ចិត2ឆ្នាំកន្លងហើយអារីណាហុកម្ដាយរបស់កូម៉ានេះនៅតែប្រើទឹកដបបរិសុទ្ធសម្រាប់ងូតទឹកកូន5នាក់និងដាំស្លនេះមានន័យថាទឹកស្អាតហើយ2ឆ្នាំហើយបន្ទាប់ពីមានការប្រកាសអាសន្ននៅទីក្រុងភ្លីននៅពេលដែលទីក្រុងនេះត្រូវយកទឹកពីទីក្រុង Detroit ដែលមានចម្ងាយជាង100គីឡូម៉ែត្រឆ្នាំនេះរដ្ឋ Michigan បានប្រកាសថាទឹកមានសុវត្ថិភាពហើយដោយប្រើដំរងតែបំពង់ទឹកនៅមិនទាន់បានផ្លាស់ប្ដូរនៅឡើយទេលោក Snyder ថាទឹកមានសុវត្ថិភាពដោយសារដំរងតែទឹកគ្មានសុវត្ថិភាពនោះទេជារៀងរាល់ថ្ងៃអ្នកស្រី Hawk ទៅមិនជាមណ្ឌលចែកចាយទឹកដបបរិសុទ្ធដែលគេចែកជូនដោយឥតគិតថ្លៃពលរដ្ឋភាគច្រើននៅតែមិនជឿថាទឹកមានសុវត្ថិភាពSome people don't trust regardless of you know what the ពរដ្ឋមួយចំនួននៅតែមិនជឿមិនថាតួលេខបង្ហាញយ៉ាងណានោះទេ Still doesn't feel safe to drink it and I even have ខ្ញុំបានផ្លាប់ដោបំពង់ទឹកហើយប៉ុន្តែទឹកមើលទៅនៅតែដដែលស្ត្រីមានផ្ទៃពោះនិងពលរដ្ឋអាយុតិចជាង21ឆ្នាំដែលបរិភោគទឹកនោះទទួលបានការធានារ៉ាប់រងសុខភាពពីរដ្ឋាភិបាលមិនទាន់មានផលអវិជ្ជមានពីជាតិពុលសំណល់នៅឡើយទេ In children worry about decreased IQ points as well as attention deficit hypertensivity disorder ADHD as well as other សម្រាប់ក្មេងៗយើងព្រួយបារម្ភពីការធ្លាក់ចុះបញ្ញាវៀងវៃជំងឺមិនអាចផ្ដុំស្មារតីបាននិងជំងឺពិបាកចងចាំប៉ុន្តែរបបអាហារល្អអាហារបំប៉នការណែនាំនិងការកាត់បន្ថយការទទួលរងជាតិពុលអាចគ្រប់គ្រងផលប៉ះពាល់អវិជ្ជមានទាំងនោះបានប៉ុន្មាននាក់4មានទីរកទេពលរដ្ឋនៅទីក្រុងឃ្លីនបន្តទទួលជំនួយឯរដ្ឋាភិបាលកំពុងព្យាយាមផ្លាស់ប្ដូរបំពង់ទឹកដែលមានជាតិសំណល់ទាំងអស់តែថវិកា97លានដុល្លារបានមកពីឆ្នះក្តីប្រដងប្រដពីក្រមប្រឹក្សាការពារធនធានធម្មជាតិ Right now that we're in what we would call the implementation of the settlement or the agreement. ឥឡូវនេះយើងកំពុងអនុវត្តកិច្ចព្រមព្រៀងដោះស្រាយបញ្ហានេះម្ដងទៀតការទទួលស្គាល់ថាមានរឿងច្រើនទៀតដែលត្រូវធ្វើគឺជាជំហានទី1សម្រាប់ដោះស្រាយបញ្ហានេះ The state who in my opinion រដ្ឋ Michigan គួរទទួលខុសត្រូវហើយគួរចេញមុខដោះស្រាយទើបយើងអាចផ្លាស់ប្ដូរបំពង់ទាំងនោះបានរដ្ឋាភិបាលក៏គួរតែពិចារណាអំពីការធ្វើឲ្យហេដ្ឋារចនាសម្ព័ន្ធក្នុងប្រទេសល្អប្រសើរជាងមុនដែរពលរដ្ឋនៅទីក្រុងភ្លីននៅតែបន្តតស៊ូដើម្បីទឹកស្អាតនេះអយុត្តិធម៌ណាស់ចំពោះពលរដ្ឋគ្រប់រូបពីរដ្ឋធានី Washington ខ្ញុំលឹមកិច្ចហៀង VOA អរលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីៗពីជុំវិញពិភពលោកនឹងកម្មវិធី Hello VOA ស្ដីពីអភិបាលកិច្ចល្អនៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកអោកសេរីសុភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អមកពិភាក្សាប្រធានបទអំពីសុចរិតភាពនិងដំណាលភាពការងារនៅក្នុងជួររដ្ឋាភិបាលតទៅទៀតនេះអ្នកស្រីស៊ូបច្ចិន្ដាសូមជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញអ្នកស្រីបច្ចិន្ដាអរគុណលក្ខណាលោកប្រធានាធិបតីទូគីរីជីបតាយីបអឺដងាំបានអះអាងកាលពីថ្ងៃអាទិត្យម្សិលមិញថាកងកម្លាំងជើងគោករបស់ទូគីបានឆ្លងកាត់ព្រំដែនចូលទៅដល់មូលដ្ឋានរបស់កងជីវពលខឺតក្នុងប្រទេសសេរីហើយការថ្លែងដូច្នេះត្រូវបានធ្វើឡើងមួយថ្ងៃបន្ទាប់ពីរដ្ឋាភិបាលទូគីប្រកាសពីប្រតិបត្តិការយោធារបស់ខ្លួននិងការវាយប្រហារតាមអាកាសប្រឆាំងនឹងក្រុមទាហានខឺតដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកនៅក្នុងតំបន់អាហ្វ្រិនលោកអឺដងាំថ្លែងថាលោកសង្ឃឹមថាប្រតិបត្តិការនេះនឹងអាចបញ្ចប់ក្នុងរយៈពេលដ៏ខ្លីមួយលោកអឺដងាំក៏បានថ្លែងព្រមានដល់ក្រុមខឺតនៅក្នុងប្រទេសទូគីកុំឲ្យធ្វើប៉ះ
បាតកម្មតវ៉ានៅតាមដងផ្លូវនានានៅក្នុងប្រទេសទូគីដែលលោកបានថ្លែងបន្ថែមថាអ្នកណាដែលស្ដាប់តាមក្រុមខើតធ្វើបាតកម្មតវ៉ាតាមដងផ្លូវនោះអ្នកនោះនឹងត្រូវទទួលខុសត្រូវលើទង្វើទាំងនោះយោងតាមប្រតិបត្តិការដែលលោកបានដាក់ឈ្មោះថាប្រតិបត្តិការ Olive Branch នោះលោកនាយករដ្ឋមន្ត្រីទូគី Benali Yildirim បានថ្លែងថាប្រទេសទូគីមានបំណងបង្កើតតំបន់សុវត្ថិភាពដែលមានប្រវែង30គីឡូម៉ែត្រនៅក្នុងតំបន់អាហ្វ្រិនក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីថ្ងៃអាទិត្យបានប្រកាសពីក្តីបារម្ភយ៉ាងខ្លាំងពាក់ព័ន្ធនឹងស្ថានភាពនៅក្នុងតំបន់ភាគពាយ័ព្យនៃប្រទេសសេរីយ៉ាងហើយណាមានមនុស្សចំនួន18នាក់ត្រូវបានសម្លាប់ដែលនៅក្នុងនោះមានជនបរទេសចំនួន14នាក់មាន6នាក់ជាជនជាតិអ៊ុក្រែននៅក្នុងហេតុការណ៍បាញ់ប្រយុទ្ធគ្នាដ៏សាហាវមួយដែលមានរយៈពេល12ម៉ោងរវាងក្រុមខ្មាំងកំភ្លើងនិងកងកម្លាំងសន្តិសុខអាហ្វហ្គានីស្ថានលោកតាយេបអ្នកដែលបានឃើញហេតុការណ៍នោះបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP កាលពីថ្ងៃអាទិត្យថាខ្ញុំបានឃើញមនុស្សជាច្រើនបានធ្លាក់មកក្រោមនិងត្រូវគ្រាប់កំភ្លើងជាច្រើនគណៈមានការមិនព្រមព្រៀងគ្នាទៅលើថវិកាចំណាយរបស់រដ្ឋាភិបាលសហព័ន្ធនោះបានធ្វើឲ្យមនុស្សរាប់សែននាក់ដែលបានចូលក្នុងសហរដ្ឋអាមេរិកគ្មានក្រដាសស្នាមត្រឹមត្រូវកំពុងស្ថិតនៅក្នុងស្ថានភាពមិនច្បាស់លាស់បន្ទាប់ពីរដ្ឋបាលរបស់លោកប្រធានាធិបតី Donald Trump បានបញ្ចប់គោលនយោបាយមួយដែលបានជួយការពារពួកគេពីការបញ្ជូនត្រឡប់ទៅប្រទេសកំណើតទាំងវិញនៅក្នុងជំនួបរវាងស្ដេចអាប់ដុលឡាសរបស់ Jordani ជាមួយនឹងលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence ស្ដេចអាប់ដុលឡាសបង្ហាញពីក្តីបារម្ភអំពីការសម្រេចចិត្តរបស់រដ្ឋាភិបាលក្រុង Washington ក្នុងការទទួលស្គាល់ទីក្រុង Jerusalem ថាជារដ្ឋធានីរបស់ប្រទេសអ៊ីស្រាអែលនៅក្នុងអំឡុងពេលការឈប់សម្ចតទី2របស់លោកអនុប្រធានាធិបតី Pence នៅក្នុងតំបន់មជ្ឈមបូព៌ាលោក Pence បានមានប្រសាសន៍ថាប្រទេសទាំងពីរបានយល់ព្រមក្នុងការស្វែងរកដំណោះស្រាយទៅលើភាពចម្រូងចម្រាសនៃការប្រកាសទទួលស្គាល់ទីក្រុងយេរូសាឡឹមថាជារដ្ឋធានីរបស់ប្រទេសអ៊ីស្រាអែលកាលពីខែមុនកម្មវិធីផ្សាយរបស់ VOA នៅព្រឹកនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com